ព័ត៌មានប្រចាំបាទឆ្នាំ2017បាទនេះពេលបាទអញ្ចឹងតារាទាំង12ឌូមិនថាតារាសម្ដែងតារាភិយុននិងតារាកំប្លែងនោះទេបាទអញ្ចឹងរីរីទស្សនាធនៈបងប្អូនជាមួយនឹងតារាទាំង12ឌូដែលល្បីក្នុងឆ្នាំ2017ដែលមានរឿងអស្ចារ្យបាទមួយចំនួនបាននៅដើមឆ្នាំ2017នេះតារាចម្រៀងនិងតារាប្រុសស្រីមួយចំនួនរងការវាយប្រហារយ៉ាងចាស់ដែរពីសំណាក់អ្នកគ្រប់គ្រងនិងសារព័ត៌មានក្នុងស្រុកមួយជុំវិញរឿងរ៉ាវរឿងអស្ចារ្យដែលកើតចេញពីទង្វើរបស់ពួកគេផ្ទាល់តែម្ដងទី1តារាចម្រៀងផលិតកម្មខោនកញ្ញាលីអ៊ីវ៉ាទីណារងការរិះគន់ពីការប្រព្រឹត្តបណ្ដាញសង្គមក្រោយពីនាងបង្ហោះសារបាទការស្លាគ្មាននៃសម្រាប់នាងពាក្យនេះធ្វើឲ្យមាជុនខឹងសម្បាព្រោះនាងជានារីខ្មែរមិនគួរប្រើពាក្យនេះនោះទេបន្ទាប់មកតារាចម្រៀងនេះបានរិះគន់សារជាថ្មីម្ដងទៀតចំពោះការចម្លងបទចម្រៀងពីតារាចម្រៀងវៀតណាមផងដែរទី2ម្ចាស់បទចាក់ទឹកដងកញ្ញាយូរីបៃធីរូបភាពនិងព័ត៌មានអស្ចារ្យរបស់នាងនិងគូស្នេហ៍បែកបាក់គ្នាក្រោយពីមើលចិត្តថ្លើមគ្នាបានរយៈពេល4ឆ្នាំហើយអតីតសារថែមទាំងគំរាមផុសរូបលៀបពណ៌ដើម្បីបំផ្លាញកេរ្តិ៍ឈ្មោះនាងថែមទៀតផងទី3គឺខុសចំនួនល្បែងរបស់ថេណាត្រូវបានមកជន់មួយចំនួនគិតថាបទនេះចម្លងឬកែសិតពេញពីបទថៃដែលមានចំណងជើងថាបើខ្ញុំសំអានអង់គ្លេសផងដែរគឺ Last of Winter ដែលច្រៀងដោយ The Toy បាទជាងគាត់បានចម្លងដែរតារាចម្លាក់កំផៃងាយក្រឹមនិងសិលៀបវិញទទួលការរិះគន់និងជេរប្រមាថយ៉ាងខ្លាំងពីអ្នកគ្រប់គ្រងរដ្ឋសារតែអ្នកទាំងពីរបង្កាត់ទូស្នែងជាមួយគ្នារហូតដល់មានខ្លួនភ្លូទី5អ្នកនាងចន់ចាន់អ្នកកណាត្រូវបានអតីតតារាចម្រៀងសំដែងសវណ្ណមករាចេញមកបកអក្រាតគ្រឿងកពេងថាវិការមកពីការប្រគំតន្ត្រីសប្បុរសធម៌រាប់ម៉ឺនដុល្លារសម្រាប់ទុកជួយសិល្បករចាស់ជរាការលើកឡើងខាងនេះបានធ្វើអ្នកនាងចន់ចាន់អ្នកកណានឹងមានពេញឡុងក្តៅស្លឹកត្រជាជាលដល់ដាក់ពាក្យបណ្ដឹងទៅតុលាការផងដែរទី6តកតូននឹងកូនស្រីទុកតាវីកតើកញ្ញាលីឡាវិញត្រូវបានអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមជាប្រមាថជុំវិញរឿងរ៉ាវជន់ទុងជាតិខ្មែរព្រោះនាងគឺជាកូនខ្មែរមិនគួរយកជើងទៅជន់ជាតិសាសខ្លួនឯងដូចនេះឡើយទី7តារាចម្រៀងសុគន្ធនីសាទទួលការរិះគន់យ៉ាងចាស់ពីសាធារណជនដែលទស្សនាកម្មវិធី The Voice Kids បន្ទាប់ពីនាងជ្រើសរើសយកកុមារីវ៉ាស៊ីវហេងដែលទៅកាន់វគ្គបន្តដោយទម្លាក់កុមារីអុកសវណ្ណរីពីកម្មវិធីក្រោយការលេចលឺព័ត៌មានថាផលដែលសកុននីសាជ្រើសរើសស៊ីវហេងទៅកាន់វគ្គបន្តដោយសារតែនាងនិងអុកកុមារីស៊ីវហេងជាគូស្នេហ៍នឹងគ្នាទី8តារាចម្រៀងដូចលីដាត្រូវចាងវាងផលិតកម្ម SCI និងកៀងចន្ទធីចេញមុខបកអក្រាតថានាងដាក់ពាក្យបណ្ដឹងព្រោះនាងធ្វើឲ្យផលិតកម្មខាងបាត់បង់ជាច្រើនដោយសារតែមិនគ្រប់ពេលវេលាជោគលេះម្ដងចេះម្ដងចោះធ្វើឲ្យក្រុមការងារឈឺក្បាលគ្រប់គ្នាទី9តារាចម្រៀងទឹកភ្នែកនីមនិតវិញត្រូវអតីតគូដណ្ដឹងលោកអឹងសូឡាចេញមកហែករឿងអត្រូវថានាងគឺនារីម្នាក់គួរឲ្យខ្លាចបំផុតមិនត្រឹមតែចេះសម្ដែងក្នុងរឿងទេសូម្បីតែក្រៅសាច់រឿងក៏សម្ដែងបានល្អដែរព្រោះនាងបានបោកប្រាស់លុយពីលោកអស់រាប់ម៉ឺនដុល្លារដល់ផលចុងក្រោយបាយជាសំបីគ្នាទៅវិញក្រោមហេតុផលរស់នៅមិនចោះសម្រងជាមួយគ្នាមិនសូវចេះប្រើពាក្យផ្អែមផ្អែមទី10ត្រឡប់មកតារាសម្ដែងស៊ីស៊ីដើមទ្រូងឆ្លុកលុនដេនីខ្វាន់វិញត្រូវបានក្រសួងវប្បធម៌វិចិត្រសិល្បៈបញ្ឈប់មិនឲ្យថតខ្សែពីយន្តរយៈពេល1ឆ្នាំពេញដោយមូលហេតុមិនធ្វើតាមការហាមប្រាមរបស់ក្រសួងមិនឲ្យនាងឆ្លៀកសិទ្ធិទី11រីឯកំណត់សង្ខាមកពីទឹកដីខេត្តបន្ទាយមានជ័យពេជ្រថ្នាវិញត្រូវបានគេទម្លាយថាធ្លាប់មានប្រពន្ធកូនម្ដងរួចទៅហើយមុនពេលឈានចូលសិល្បៈក្រោយមកជីវិតរស់នៅជាមួយនឹងប្រពន្ធទី1ត្រូវបានបញ្ចប់បន្ទាប់ពីតារាចម្រៀងរូបនេះមើលឃើញរីមានទ្រព្យល្អជាងប្រពន្ធរបស់ខ្លួនទី12ក្លែកមកចាប់រំសវណ្ណមករាវិញក្រោយពីបកអក្រាតអនាគតប្រពន្ធលោកហេងឡុងរួចមកត្រូវបាននាងជិញមុខបកអក្រាតថាលោកគឺជារាប្រុសម្នាក់រស់ដោយសាស្រីព្រមទាំងអបប្រាស់លុយរាប់ម៉ឺនដុល្លារពីនារីដែលរស់នៅក្រៅប្រទេសផងដែរ
បាទចឹងនេះជាតារាប្រុសស្រីដែលនៅក្នុងឆ្នាំ2017នេះគឺមានរឿងអាស្រូវបាទគឺមិនចេះចប់ដោយសារតែគាត់មានរឿងអាស្រូវបែបនេះតែធ្វើឲ្យទូសិលជនដែលជាអ្នកគ្រប់គ្រងរបស់លោកនិងអ្នកនាងគឺមានការបាទរិះគន់បាទទូនទូនជាមួយនឹងការរិះគន់ពាក្យពេចគឺអស្រូវដែរបាទចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរបើសិនជាមានពាក្យពេចខុសឆ្គងត្រង់ចំណុចណាមួយសូមមេត្តាខន្តីបន្តផងដែរ